ខេត្តតកែវមានបណ្ណាល័យចល័តឲ្យពលរដ្ឋអានសៀវភៅដោយសេរីនៅតាមសួនច្បារសៀវភៅជាច្រើនរយក្បាលបានដឹកដាក់តាមរឺម៉កឬហៅថាបណ្ណាល័យចល័តដើម្បីយកមកដាក់តម្រៀបគ្នាដោយមានរបៀបសម្រាប់បងប្អូនសិស្សានុសិស្សនិងសាធារណជនទូទៅបានអានដោយសេរីនៅខេត្តតកែវបណ្ណាល័យចល័តនេះបានបង្កើតឡើងរយៈពេល3ឆ្នាំមកហើយនៅលើទឹកដីខេត្តតកែវហើយចល័តការដាក់តាំងសៀវភៅឲ្យអានស្ទើរគ្រប់ទីកន្លែង ភាគច្រើនការជួបជុំអានសៀវភៅពីបណ្ណាល័យចល័តនេះតែងតែធ្វើឡើងនៅពេលល្ងាចនៅតាមសួនច្បារទីសាធារណៈផ្សេងៗនិងមានសៀវភៅជាច្រើនក្បាលខុសៗគ្នាបណ្ណាល័យចល័តមានផ្ទុកសៀវភៅល្អៗជាច្រើនមានទាំងសៀវភៅលើកទឹកចិត្តកំសាន្តប្រវត្តិសាស្ត្រចំណេះដឹងទូទៅនិងសៀវភៅអានជាច្រើនប្រភេទដោយមានទាំងភាសាខ្មែរនិងភាសាបរទេសផងដែរក្នុងនោះដែរទីនេះអានផ្ទាល់និងមិនបានអានផ្ទាល់នៅទីតាំងបណ្ណាល័យចល័តខាងលើក៏អាចខ្ចីស
យុវជនចូលចិត្តនិងស្រឡាញ់ការអានសៀវភៅបាទគឺពិតជាល្អមែនទែនដោយនៅខេត្តតាកែវមានបណ្ណាល័យចល័តសម្រាប់ឲ្យបងប្អូនសាធារណជនក៏ដូចជាសិស្សានុសិស្សបងប្អូនទាំងអស់បានអានសៀវភៅដោយសេរីនៅតាមសួនច្បារសាធារណៈនានាដើម្បីលើកកម្ពស់ការអានសៀវភៅបន្តការស្រឡាញ់សៀវភៅផងដែរ